Imagining my name, we don't like what you say. I don't give a fuck, y'all can suck my dick. I'm making pesetas while they're talking shit. Nah, I don't give a fuck, don't waste my time for this. សួស្តីអ្នកទាំងអស់គ្នាបាទជួបជាមួយនឹងខ្ញុំបាទនាងហ្គេមីង JK ជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះខ្ញុំបាទនឹងនាំអ្នកទាំងអស់គ្នាអំពីការរបៀបទៅធ្វើ Mobile Legends នេះអូវាមាន map ខុសស្ងគឺមាន map ងល់ជាតិបាទហើយឥឡូវយើងទៅមើលរបៀបធ្វើទាំងអស់គ្នាបាទអូខេ let's goបន្ទាប់មកយើងត្រូវដំបងឡើយយើងត្រូវតែដំឡើងកម្មវិធីនេះមួយបាទកម្មវិធីនេះនៅ App Store ក៏មានដែរបន្ទាប់មកអ្នកទាំងអស់គ្នាដោន link បាទចូលទៅ link ដើម្បី download file ទៅពេលដែលអ្នកទាំងអស់គ្នា download ហើយអ្នកទាំងអស់គ្នាសូមរកពាក្យ download បាទអ្នកតា download បាទនេះ download តែខ្ញុំអត់ download កន្លែង download ទេគឺខ្ញុំ download UC download បាទនេះចឹងត្រូវចូលមកហ្នឹងហើយនេះបាទហ្វាល់នេះនៅពេលដែលយើងបានហ្វាល់ហ្នឹងមួយយើងត្រូវចុចលើវាមួយចឹងហើយយើងកុំយកអា extra here យើងត្រូវតែយក extra នេះបាទ extra នេះយ៉ាងហ្នឹងមកហើយយើងទៅរកទីកន្លែងបាទហើយយក Android មកតបមកយក data ហើយរកមក Mobile Legendអូបាយលេជិនបាទរមោរពវាមកនេះម៉ូបាយលេជិនចុចលើវាមកហើយយកហ្វាល់ហើយយកត្រាងកូន2007នេះបាទហើយយកអាសេសអេនីមកហើយយកនេះនេះបាទនេះបងប្អូននេះអាហ្នឹងចុចលើវាមកតាមបន្ទាប់មកយក Android ហើយបន្ទាប់មកអ្នកនរគ្នាគ្រាន់តែចុចញ៉ាវិញ្ញាពណ៌នេះហ្នឹងមកបាទទៅពេលចាញ់ជីយើងសូមចុច apply to all file មកហើយចុចវានេះមកបាទទៅពេលចុះវាទីមជា password បាទហើយ password អ្នកទាំងអស់គ្នាសូមវាយតាមខ្ញុំមកនេះ channel គេដាក់ channel ម្ចាស់អ្នកឲ្យហ្នឹងបាទចឹងហើយសូមវាយពាក្យហ្នឹងមកបាទ zona chief ហ្នឹងហើយស្អីចុច ok ហើយយើងរង់ចាំវាទៅអូខេបានដូចនេះហើយអ្នកនរសូមបិទវាអស់មកបាទបិទវាអស់មកហើយចូល Mobile Legends របស់អ្នកនរពេលអ្នកនរនេះទៅធ្វើបន្តទៀតនោះគឺចូលនៅ setting ហើយសូមបើកនេះមកអ្នកអស់មកក៏បានតាមអ្នកនរខ្ញុំនេះត្រូវការបាទហើយនេះយកវាមកហើយមកអស់មកបាទយល់ទេតើអ្នកនរត្រូវការទេខ្ញុំអញ្ចឹងជួយចិនចឹងបាទហើយបន្តមកយក custom ដើម្បីមើលសិនបាទមើល map យើងសិនយើងអ្នកតោះចូលវគ្គអីក៏បានដែរតែខ្ញុំប្រញាប់ឲ្យអ្នកនោះខ្ញុំមើលអញ្ចឹងណាបាទខ្ញុំយកក្រែងជើងអូខេអញ្ចឹងអ្នកទាំងអស់គ្នាសូមទស្សនានៅ map នឹងទាំងអស់គ្នាបន្តបាទសូមមើលទៅទាំងអស់គ្នាទៅបាទហើយខ្ញុំមានតែប៉ុណ្្នឹងហ្នឹងនឹងទេហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទបាទសូមអរគុណសូមជម្រាបលាហើយកុំភ្លេចចុច Subscribe មីផងមុននឹងថយចេញទៅអូខេ Let's go No sound. I'll find valid in your eyes. You'll always be my night sky. Silence is so loud when
kill it feels so far when your stars have burnt out and your heart makes no sound. I'll find that.